ឆាក្តៅមាន់បងមកជូរក្របងប្អូនអើយជាតិណាស់ឈ្ងុយក៏ឈ្ងុយក្រងសតពងចឹងឡើងខ្ទិះជាតិហ្មងបើបានមាន់ស្រែយើងធ្វើទៀតបងប្អូនអើយរឹតតែឆ្ងាញ់ហើយគ្រឿងក្រៅរបស់យើងមានកលក្រៃម្ដេងសក្រូចខ្ទឹមសខ្ទឹមក្រហមម្ទេសហឹរម្រះព្រៅតែងក្រងមកមួយខាំសតពងឆាទៅជាប់ជាមួយនឹងមាន់ឡើងខ្ទិះហ្មងហើយមួយទៀតម្រះព្រៅយើងដាំខ្លួនឯងចឹងឡើងឈ្ងុយខ្លាំងមែនតែនខ្ញុំមានដាក់ជីដាក់អីបងប្អូនមកថាម្រះព្រៅដាក់ជីស្លមិនសូវឆ្ងាញ់ទេមាន់ថ្ងៃនេះខ្ញុំឆាតាមម្ចាស់ហៀងឯងហើយកាប់វាមិនទូចពេកមិនធំពេកកន្លែងខ្ញុំត្រូវការមាន់តម្រូវការមកហូបសឹងគ្រប់មុខហើយភ្ញៀវគាត់ក៏ចូលចិត្តមាន់ដែរហើយខ្ញុំគិតថាមាន់បើភ្ញៀវចិត្តមាន់អញ្ចឹងក៏តដាក់មាន់ស្រែទាំងអស់ព្រោះខ្ញុំក៏ជាអ្នកចូលចិត្តញ៉ាំមាន់ដែរព្រោះតែមាន់បីសាទចេះញ៉ាំបងប្អូនចិត្តញ៉ាំមាន់ស្រែទម្លាប់ញ៉ាំមកពីតូចញ៉ាំមាន់ស្រែឆ្ងាញ់ណាស់សាច់ឡើងផ្អែមតែបាក់ពេលខ្លះយើងយកមកអញ្ចឹងគេបន្លំឲ្យមួយមួយដាក់មាន់ស៊ីចំណីឲ្យអញ្ចឹងតាមអ្នកលក់បន្លំអញ្ចឹងខ្ញុំដូរម៉ួយឯងម៉ួយខ្ញុំដូររហូតពិបាកដែរខ្ញុំមិនមែនលក់តែមួយថ្ងៃនឹងឈប់ទេខ្ញុំលក់រហូតអញ្ចឹងមិនថាបើចង់រកស៊ីមួយគ្នាបានយូរត្រូវមានភាពស្មោះត្រង់សំខាន់បំផុតយើងដាក់គ្រឿងកុលក្រៃម្ដេងលក្រូចខ្ទឹមសដំចូលមកទឹកប្រឡាក់សាច់ដែលបងប្អូនទិញទៅមានស្រាប់ហ្នឹងយើងយកទៅប្រឡាក់ជាមួយនឹងមាន់មុនសិនណាបងប្អូនដាក់បន្តិចមកបើអត់មានទឹកប្រឡាក់សាច់ទេបងប្អូនដាក់ស្ករម្សៅស៊ុបមាន់និងប្រេងខ្យងទឹកត្រីបន្តិចទៅប្រឡាក់វាឲ្យសព្វសាច់ល្អផ្អាប់ទុកប្រហែលជា5ទៅ10នាទីតាមពេលវេលាដែលយើងមាននៅសល់បន្តមកចាក់ខ្លាញ់ដាំបន្តិចមកទុកឲ្យវាក្តៅសិនណាសម្រាប់យកមាន់ដែលយើងបានប្រឡាក់មិញហ្នឹងចូលមកបំពងដោយសារតែមាន់របស់យើងប្រឡាក់គ្រឿងអញ្ចឹងបងប្អូនបំពងមិនបខំភ្លើងឯងដាក់ភ្លើងមកល្មមបានហើយបំពងវាតាមតាណាឲ្យវាឆ្អិនទៅចន្លោះពេលដែលរងចាំមាន់យើងក៏មកបេះម្រះព្រៅអូម្រះព្រៅនេះក៏បេះមកឡើងឈ្ងុយមែនតែនហ្មងណាបោចដាក់3ដៃលាងទឹកឲ្យស្អាតមកដូចយើងបេះម្ទេសទូចទូចហ្នឹងដាក់លាងជាមួយគ្នាទុកបងគ្រឿងម្ដេងស្លឹកក្រូចខ្ទឹមសខ្ទឹមក្រហមហ្នឹងបុកវាមកឆាក្តៅមាន់យើងដាក់រៀងហឹរបន្តិចបើញ៉ាំទៅជក់មាត់មាន់នឹងយកបំពងឆ្អិនប៉ុណ្ណឹងបងប្អូនសាច់វានៅតុនហើយក្រៀមតិចតិចឆ្ងាញ់តមកយើងបងគ្រឿងយ៉ាងបានបុកមិញហ្នឹងមានខ្ទឹមសខ្ទឹមក្រហមម្ទេសហឹររំដេងហើយនិងស្លឹកក្រូចចូលមកម្លេងឲ្យឈ្ងុយសិនទឹកប្រឡាក់សាច់របស់យើងនេះឆាម្ហូបមិនហត់ថែមគ្រឿងទេដាក់តែមួយស្លាបព្រាកន្លះទៅពីរស្លាបព្រាមកជាតិពេញចានតែម្ដងមិនហត់ថែមថយគ្រឿងក្រៅអីច្រើនទេរសជាតិមកសមល្មមគ្រឿងរបស់យើងឈ្ងុយល្អហើយយើងក៏ចាក់ក្រងចូលមកក្រងខ្ញុំធ្វើថ្ងៃនេះចំនួនមួយខាំនិយាយទៅទៅផ្សារឃើញក្រងនោះសិតតពងល្អមែនតែនអញ្ចឹងវាអត់សូវជូរឯបងប្អូនដោយសារតែវាពងច្រើនណាបន្ទាប់មកយើងចាក់សាច់មាន់ដែលយើងបានពងមុនហ្នឹងចូលមកម្លិញជាមួយគ្នាថែមទឹកជាចូលមកបន្តិចឆាទៅឆាមកឲ្យក្រងចេញជាតិឈ្ងុយហើយសាច់មាន់របស់យើងចូលជាតិល្អរៀងខាសទឹកបន្តិចយើងក៏បង់ម្រះព្រៅជាមួយនឹងម្ទេសតិចតួចនឹងចូលមកតែប៉ុណ្្នឹងឯងបងប្អូនអើយឆាមួយចានហ្នឹងខ្ញុំនិយាយថាឈ្ងុយចម្លែកខុសធម្មតាវាមានក្រងផងមានម្រះព្រៅផងហើយម្ទេសដាក់អាម្ទេសទូចទូចហ្នឹងឈ្ងុយខ្លាំងអាមួយមុខនេះញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយទឹកអំពៅក៏ត្រូវគ្នាដែរដោយសារតែវាហឹរហើយរសជាតិវារៀងវាថារៀងស្ងួតស្ងួតណាប្រៃផ្អែមប្រៃផ្អែមជូរតិចតិចខ្ទិះខ្ទិះពងក្រងសម្រាប់ទឹកប្រឡាក់សាច់និងគ្រឿងក្រៅផ្សេងផ្សេងទៀតបងប្អូនចង់បាន chat ចូល page បងប្អូនទិញអស់35ដុល្លារ free សេវាដឹកហើយថែមអំបិលម្រេចឆ្ងាញ់ជូនបងប្អូនមួយកំប៉ុងអរគុណច្រើនបងប្អូន។